នៅថ្ងៃទី6 ខែមិនិនា ឆ្នាំ2026 រដ្ឋបាលឃុំពពែលបានរៀបចំកិច្ចប្រជុំបិទគម្រោង 100% ផ្លូវបេតុងអាមេប្រវែង 2080 ម៉ែត្រ ដើម្បីគុណភាពនិងការប្រើប្រាស់បានយូរអង្វែងតាមស្តង់ដារបច្ចេកទេសជូនបងប្អូនប្រជាពលរដ្ឋ លោកទូចចន្ទធីអភិបាលរងស្រុក តំណាងដល់ខ្ពង់ខ្ពស់លោកកេតម៉ៅអភិបាលស្រុកត្រាំកក់ រួមជាមួយសហការីនិងលោកពលសុខុលមន្ត្រីបច្ចេកទេសខេត្តតាកែវបានចុះត្រួតពិនិត្យនិងវាយតម្លៃការស្ថាបនាផ្លូវបេតុងអាមេចំនួន1ខ្សែស្ថិតក្នុងឃុំពពែលដែលមានប្រវែង 2380 ម៉ែត្រ ដែលជាគម្រោងមូលនិធិឃុំឆ្នាំ 2025 ក្នុងឱកាសនោះផងដែរលោកទូចចន្ទធីអភិបាលរងស្រុកក៏បានធ្វើការណែនាំនិងបានផ្ដាំផ្ញើដល់លោកមេឃុំក្រុមប្រឹក្សាឃុំនិងលោកស្រីមេភូមិពាក់ព័ន្ធបន្តសហការជាមួយក្រុមហ៊ុននិងតាមដានត្រួតពិនិត្យឲ្យបានជាប្រចាំដើម្បីធានាបាននូវគុណភាពនិងការប្រើប្រាស់យូរអង្វែងសម្រាប់បងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានខ្លួននៅថ្ងៃខាងមុខ។